សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកខេមរៈភេរុនស្នើម្ចាស់កាន់ page Facebook ខេមរៈស្រីពៅបញ្ឈប់សកម្មភាពភ្លាមក្នុងពេលដែលគណៈនៃ Facebook ដែលបានប្រើប្រាស់ឈ្មោះខេមរៈស្រីពៅបានបង្ហោះរូបភាពនិងខ្លឹមសារផ្សេងៗជាបន្តបន្ទាប់នោះបងប្រុសរបស់នាងគឺលោកខេមរៈភេរុនបានស្នើសុំឲ្យម្ចាស់អ្នកកាន់ page នោះបញ្ឈប់សកម្មភាពរបស់ខ្លួនថ្វីត្បិតប្អូនស្រីរបស់លោកមិនមែនជាអ្នកលេងនោះឡើយការប្រកាសរបស់លោកខេមរៈភេរុននាពេលនេះបានធ្វើឡើងបន្ទាប់ពីលោកខេមរៈស្រីមុនបានដាច់ចិត្តទម្លាយពីអាការៈជំងឺរបស់ខេមរៈស្រីពៅជាសាធារណៈស្រាយចម្ងល់មហាជនពីការបាត់ខ្លួនរបស់នាងពីសិល្បៈអស់ជាច្រើនឆ្នាំមកនេះបើទោះជាគណនី Facebook នោះបានបង្ហោះរូបភាពនិងខ្លឹមសារទៅកាន់អ្នកគាំទ្រដោយមិនមានសកម្មភាពខុសឆ្គងណាមួយក៏ដោយប៉ុន្តែលោកខេមរៈភេរុននៅតែសម្ដែងក្តីបារម្ភដដែលព្រោះវាអាចធ្វើឲ្យមានការភាន់ច្រឡំពីសំណាក់ប្រិយមិត្តតាមរយៈសំណេរលោកខេមរៈភេរុនបានបង្ហោះនោះបញ្ជាក់ថាអ្នកកាន់ផេកនេះសូមកុំព្យាយាមលេងអីព្រោះអ្នកមិនមែនជាគាត់នាំឲ្យមានការភាន់ច្រឡំយល់ច្រឡំពីសំណាក់បងប្អូនលោកបញ្ជាក់ដោយខ្លីថារហូតមកដល់ពេលនេះប្អូនស្រីរបស់លោកមិនមានផេក Facebook ណាមួយរបស់ខ្លួនប្រើប្រាស់នោះឡើយជាការក៏សម្គាល់តាមរយៈការអះអាងពីសំណាក់លោកខេមរៈភេរុននាពេលនេះគឺមានន័យថារាល់ការបង្ហោះនៅខ្លឹមសារនិងសារផ្សេងផ្សេងនៅលើ page Facebook របស់ខេមរៈស្រីពៅនោះគឺមិនបានឆ្លុះបញ្ចាំងនូវអ្វីដែលជាបំណងពិតរបស់នាងនោះឡើយជាធម្មតានៅលើ page Facebook របស់តារាចម្រៀងខេមរៈស្រីពៅគេតែងឃើញមានការបង្ហោះនូវរូបភាពសកម្មភាពក្នុងសិល្បៈរបស់នាងកន្លងទៅនឹងថែមទាំងបន្ថែមនៅខ្លឹមសារមួយចំនួនស្ដែងពីការនឹករលឹកដល់ប្រិយមិត្តអ្នកគាំទ្រជាពិសេសក៏បានប្រកាសពីគោលបំណងនៃការវិលចូលសិល្បៈជាថ្មីរបស់នាងវិញផងដែរខ្លឹមសារទាំងអស់នោះបានបង្កឲ្យមានការភ័ន្តច្រឡំជាបន្តបន្ទាប់ក្នុងពេលដែលគណនី Facebook មួយនេះគឺមិនមែនជារបស់ខេមរៈស្រីពៅជាអ្នកលេងពិតប្រាកដឡើយយ៉ាងណាក៏ដោយក្នុងពេលដែលមានការបង្ហោះរូបភាពនិងខ្លឹមសារនោះពេលមួយនេះក៏បានទទួលការចាប់អារម្មណ៍យ៉ាងច្រើនផងដែរពីអ្នកគ្រប់គ្រងរបស់កញ្ញាខេមរៈស្រីពៅត្បិតពួកគេទាំងនោះមានការនឹករលឹកនិងចង់ឲ្យនាងវិលមកកាន់ក្បាលមីក្រូឡើងវិញបន្ទាប់ពីបាត់ដំណឹងអស់រយៈពេលជាច្រើនឆ្នាំចាតាមពាក្យរបស់លោកខេមរៈភេរុនគឺរាល់ការបង្ហោះរូបភាពក៏ដូចជាខ្លឹមសារនៅក្នុង Facebook ចាដែលមានឈ្មោះថាខេមរៈស្រីពៅគឺមិនមែនជាកញ្ញាខេមរៈស្រីពៅជាអ្នកផុសនោះទេចាសូមបងប្អូនទាំងអស់គ្នាកុំយល់ច្រឡំចាហើយតេតងនឹងព័ត៌មាននេះដែរនឹងខ្ញុំក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា